នាយកដ្ឋានគ្រប់គ្រងគម្រោងសម្បត្តិប្រេងកាតនៃក្រសួងរ៉ែនិងធម្មពលបានបើកសិក្ខាសាលាផ្សព្វផ្សាយស្ដីពីការទទួលខុសត្រូវបរិស្ថាននិងសង្គមក្នុងវិស័យប្រេងកាតជូនដល់បងប្អូនយុវជនក្នុងខេត្តពោធិ៍សាត់ឲ្យបានយល់ដឹងកាន់តែទូលំទូលាយពីសញ្ញាណទូទៅនៃវិស័យប្រេងកាតក្របខណ្ឌច្បាប់និងផែនការយុទ្ធសាស្ត្រវិស័យប្រេងកាតការវាយតម្លៃហេតុប៉ះពាល់បរិស្ថាននិងសង្គមវិធានការការពារការអនុវត្តកាតព្វកិច្ចទទួលខុសត្រូវការទទួលខុសត្រូវរបស់ក្រុមហ៊ុននិងការចូលរួមពីសាធារណជនដំណាក់កាលអភិវឌ្ឍផលិតកម្មប្លុក A និងការត្រៀមខ្លួនដើម្បីទទួលដំណក់ប្រេងដំបូងរបស់កម្ពុជានាពេលខាងមុខពិធីនេះបានប្រារព្ធធ្វើនៅសាលាខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2019ក្រោមអធិបតីភាពលោកម៉ែនដែនអគ្គនាយករងតំណាងអាយ៉ដាំសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលនិងលោកគិតសុផាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បន្ទាប់ពីមតិស្វាគមន៍របស់លោកគិតសុផាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់រួចមកលោកម៉ែនដែនបានលើកឡើងថាសិក្ខាសាលានេះធ្វើឡើងក្នុងពេលវេលាមួយដែលច្បាប់ស្ដីពីការគ្រប់គ្រងប្រេងកាតនិងផលិតផលប្រេងកាតត្រូវបានអនុម័តដាក់ឲ្យប្រើប្រាស់កាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2019ដែលមាន9ជំពូកនិង72មាត្រាចក្ខុវិស័យរបស់ក្រសួងរ៉ែនិងធម្មពលគឺធ្វើឲ្យសម្រេចបាននូវភាពល្អប្រសើរបំផុតនៅការគ្រប់គ្រងនិងការប្រើប្រាស់សក្តានុពលធនធានប្រេងកាតនិងផលិតផលប្រេងកាតរបស់ជាតិដើម្បីកាត់បន្ថយភាពក្រីក្រនិងជំរុញលើកកម្ពស់វឌ្ឍនភាពសង្គមប្រកបដោយសមធម៌គោរពតាមតម្រូវការចាំបាច់របស់សហគមន៍មូលដ្ឋាននិងឧត្តមមានុវត្តជាអន្តរជាតិព្រមទាំងធានាការពារនិរន្តរភាពនៃបរិស្ថានធម្មជាតិទន្ទឹមនឹងនេះក្រសួងរ៉ែនិងធម្មពលប្រកាន់យកនូវទស្សនវិស័យដែលជំរុញការអភិវឌ្ឍវិស័យប្រេងកាតឲ្យប្រែក្លាយជាប្រភពធម្មពលនិងជាកម្លាំងចលករថ្មីមួយដ៏សំខាន់សម្រាប់ការជំរុញវឌ្ឍនភាពសង្គមការអភិវឌ្ឍធនធានមនុស្សការកសាងសមត្ថភាពប្រកួតប្រជែងរបស់កម្ពុជានិងជំរុញអភិវឌ្ឍពិពិធកម្មសេដ្ឋកិច្ចដោយបញ្ជាឲ្យបានជាអតិបរមានៅហេតុប៉ះពាល់បរិស្ថាននិងសង្គមជំរុញការលើកកម្ពស់ផលប្រយោជន៍របស់សហគមន៍មូលដ្ឋានដើម្បីប្រែក្លាយការវិនិយោគក្នុងវិស័យនេះផ្អែកលើគោលការណ៍តម្លាភាពគណនេយ្យភាពសមធម៌ក្នុងវឌ្ឍនភាពសង្គមសុខុមាលភាពសាធារណៈសន្តិសុខសវត្ថិភាពនិងការទទួលខុសត្រូវបរិស្ថានលោកម៉ែនដែនបន្តទៀតថាតាមរយៈសិក្ខាសាលាថ្ងៃនេះបងប្អូនទាំងអស់នឹងបានយល់ដឹងកាន់តែទូលំទូលាយពីការទទួលខុសត្រូវបរិស្ថាននិងសង្គមក្នុងវិស័យប្រេងកាតតាមរយៈការធ្វើបទបង្ហាញរបស់វាគ្មិនដែលមានជំនាញនិងបទពិសោធន៍លើការងារនេះសង្ឃឹមថាយើងនឹងទទួលបានការចូលរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍវិស័យប្រេងកាតដើម្បីយើងអាចប្រើប្រាស់ធនធានទាំងនេះក្នុងការកសាងនិងអភិវឌ្ឍប្រទេសប្រកបដោយតម្លាភាពនិងប្រសិទ្ធភាព